សម្រាប់វីដេអូមួយនេះគឺខ្ញុំនឹងបង្រៀនតាក់ទងជាមួយនឹងការ upload វីដេអូដែលយើងបានកាត់តដែលយើងបាន record ចូលទៅក្នុង channel YouTube របស់យើងទាំងអស់គ្នាអញ្ចឹងតាក់ទងជាមួយនឹងការផលិតវីដេអូតាក់ទងជាមួយនឹងការកាត់តវីដេអូតាក់ទងជាមួយនឹងការយកវីដេអូគឺខ្ញុំបានបង្ហាញបងប្អូនរួចរាល់អស់ហើយខ្ញុំជឿជាក់ថាបងប្អូនអាចធ្វើបានណា 100% អញ្ចឹងបន្ទាប់អំពីយើងបានវីដេអូណាឧទាហរណ៍ខ្ញុំលើកយកវីដេអូនេះដដែលខ្ញុំមានវីដេអូមួយនេះសម្រាប់ upload ណាឧទាហរណ៍បាទពេលដែលខ្ញុំមុននឹង upload ខ្ញុំសូមចុច clear នៅវីដេអូនេះសិនបងប្អូនអាចចុចចូល property បាទពេលដែលបងប្អូនមានវីដេអូណាបាទអូខេកន្លែងនេះបងប្អូនចូលទៅក្នុងកន្លែង property មកបងប្អូនចុចពីថា detail បន្ទាប់មកបងប្អូនអាចចុចពីថា remove property and personal information បងប្អូនអាចចុចអញ្ចឹងតាមខ្ញុំមកបាទអញ្ចឹងបងប្អូនចុចអូខេបាទអូខេនឹង select all តែម្ដងអញ្ចឹងបងប្អូនអាចចុច remove ណាអូខេ all អស់ link តែម្ដងមានន័យថាយើង clear ទិន្នន័យវីដេអូរបស់យើងចេញសិនមុននឹងយើងចាប់ផ្ដើមធ្វើការ upload ណាគ្រប់វីដេអូទាំងអស់បងប្អូនគួរតែធ្វើអញ្ចឹងទោះបីជាបងប្អូនធ្វើជាលក្ខណៈវីដេអូ original ក៏ដោយវីដេអូបែបមិនក៏ដោយក៏បងប្អូនត្រូវតែធ្វើតាមនឹងធ្វើតាមខ្ញុំតែម្ដងអូខេឥឡូវនេះគឺខ្ញុំសូមធ្វើការ upload វីដេអូតើយើង upload វីដេអូយ៉ាងម៉េចបាទតកតងជាមួយនឹងការផុសវីដេអូចូលក្នុង channel YouTube របស់យើងអញ្ចឹងសូមបងប្អូនទាំងអស់ចូលទៅក្នុងវីដេអូចូលទៅក្នុង channel YouTube របស់យើងទាំងអស់គ្នាតកតងជាមួយនឹងការចូលនៅក្នុងកន្លែងនេះបងប្អូនឃើញកន្លែងនេះអានោះក៏ជាការ upload ដែរឬក៏បងប្អូនចង់ចូលទៅក្នុង channel របស់យើងតែម្ដងដើម្បីធ្វើការ upload បងប្អូនអាចចុចចូលពាក្យ customize នេះមកបងប្អូនឃើញប៊ូតុងមួយមានពាក្យថា upload video ណាអញ្ចឹងខ្ញុំសូមចុចពាក្យថា upload video បន្ទាប់ពីយើងចូលទៅដល់កន្លែង upload អញ្ចឹងយើងទៅរកវីដេអូណាដែលយើងត្រូវ upload ចូលអូខេអញ្ចឹងខ្ញុំសូមយកវីដេអូមួយនេះដើម្បី upload ធ្វើជាគំរូបាទអញ្ចឹងខ្ញុំសូមបង្ហោះចូលទៅក្នុងហ្នឹងឃើញទេអញ្ចឹងខ្ញុំសូមបញ្ជាក់បងប្អូនម្ដងទៀតណាវីដេអូដែលយើងកំពុងតែ upload នេះវាកំពុងតែចាប់ផ្ដើមដើរ 4% 5% 6% រហូតដល់ 100% វានឹង complete បាទនៅលើវីដេអូរបស់យើងអញ្ចឹងនៅក្នុងចំណុចដែលវីដេអូដែលគេមើលណាបើន័យថាគេមើលលើវីដេអូរបស់យើងតើគេមើលដោយវិធីណាបាទអញ្ចឹងសម្រាប់គេមើលវីដេអូរបស់យើងគឺទី1គឺទៅលើ title ណាបងប្អូនអាចទៅសេ title ហ្នឹងគឺជាអ្វីដែលជាគោលដៅដែលវីដេអូរបស់យើងចង់ទៅកន្លែងណាឧទាហរណ៍ថាវីដេអូរបស់យើងទោះបីជាខ្ញុំធ្វើវីដេអូផ្នែកសុខភាពនេះក៏ពិតមែនប៉ុន្តែបើខ្ញុំទៅសេបែបលក្ខណៈចម្រៀងអញ្ចឹងអ្នកដែលចូលចិត្តចម្រៀងគាត់ search ពាក្យចម្រៀងហ្នឹងទៅនឹងឃើញវីដេអូរបស់ខ្ញុំហើយព្រោះវីដេអូវាមិនអាចនាំយើងទៅកន្លែងណាបានទេប៉ុន្តែអ្នកណាគឺជាចង្កូតធំរបស់វីដេអូរបស់យើងនេះគឺជា title description និង tag ណាជាទូទៅគឺ title ហ្នឹងឯងបាទនៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញទៅតងការ upload សិនទៅទៅនឹង title ថាយើងយកពីកន្លែងណាទៅទៅជាមួយនឹង tag តើយើងយកមកពីណាខ្ញុំនឹងបង្ហាញបងប្អូនឲ្យលម្អិតឲ្យបងប្អូនទាំងអស់គ្នាមើលឲ្យគឺបងប្អូនច្បាស់ក្នុងខ្លួនឯងថាធ្វើបាន 100% បាទអញ្ចឹងគឺខ្ញុំនឹងធ្វើលម្អិតតែម្ដងបាទអូខេអញ្ចឹងឧទាហរណ៍ថាចំណងជើងណាវីដេអូរបស់ខ្ញុំធ្វើតាក់ទងជាមួយនឹង black head ឧទាហរណ៍ខ្ញុំសូមចុចយកចំណងជើងសិនចាំខ្ញុំបង្ហាញទៅទៅនឹងការយក tag យក title អូខេឥឡូវចាំយក tag យក title នឹងទៅជាមួយគ្នាតែម្ដងទៅដោយសារតែខ្ញុំខ្ជិលវែងឆ្ងាយច្រើនខ្ញុំបង្រៀនទៅទៅជាមួយការ upload វីដេអូសិនអូខេអញ្ចឹងចាំពេលដែលយើងចូលវីដេអូពេញយើងនឹងឃើញទម្រង់យ៉ាងម៉េចជាមួយនឹងវីដេអូរបស់យើងអញ្ចឹងខ្ញុំអត់ដាក់ចំណងជើងទេគឺខ្ញុំចាំ edit តាមក្រោយណាចាំ edit តាមក្រោយអញ្ចឹងខ្ញុំដាក់ទម្រង់ដើមរបស់វាតែម្ដងបាទអូខេអញ្ចឹងមានតែរងចាំបន្តិចសិនតកតងជាមួយនឹងវីដេអូនេះដែរខ្ញុំសូម recommend បងប្អូនដែលគាត់បានធ្វើវីដេអូមេរៀនរបស់ខ្ញុំនេះដោយបងប្អូនដែលគាត់ធ្វើបានលទ្ធផលច្រើនគ្នាមែនទែនដែលខ្ញុំបានឃើញហើយបងប្អូនខ្លះ
គាត់ដឹងថាវីដេអូនឹងបងប្អូនយើងធ្វើច្រើនទោះបីជាគាត់រកបានក៏គាត់អត់មានប្រហោះជាសាធារណៈអីដែរគាត់ខ្លាចមានផលប៉ះពាល់ដល់ចំណេះរបស់គាត់អ្នកខ្លះក៏រកបានដល់ខ្ទង់ 3000 អ្នកខ្លះខ្ទង់ 4000 អ្នកខ្លះខ្ទង់ 5000 អ្នកខ្លះខ្ទង់ 700 ក៏មានដែរជាពិសេសគឺដូចជាបងប្អូនរបស់ខ្ញុំគឺខ្ញុំរៀបចំឲ្យពួកគាត់មកសេតហើយបាទខ្ញុំរៀបចំមកសេតហើយដោយបងប្រុសម្នាក់គាត់ comment នៅលើ post វីដេអូរបស់ខ្ញុំចឹងគាត់ថាបើរកបានអញ្ចឹងមែនក៏មិននាំបងប្អូនគាត់មករកទៅមិនបាច់ចាំបងនិយាយឯងខ្ញុំប្រាប់មុនអស់ហើយបងប្អូនខ្ញុំពីច្រើន YouTube ច្រើនគ្នាណាបាទខ្ញុំចាប់ផ្ដើមឲ្យពួកគាត់ធ្វើអស់ហើយប៉ុន្តែគាត់ថាអ្នកណាដែលអាចរៀនបានអ្នកណាដែលមិនអាចរៀនបានក៏យើងធ្វើតាមនឹងទៅអ្នកដែលរៀនបានមានលទ្ធភាពដូចជាគាត់នៅរៀនសូត្រដូចជាគាត់កំពុងតែប្រឡូកការងារណាដែលទាក់ទងការប្រើប្រាស់ចំណេះដឹងផ្នែកខួរក្បាលទាក់ទងនឹងការប្រើប្រាស់ចំណេះដឹងលើកុំព្យូទ័រអញ្ចឹងយើងជួយឲ្យគាត់មកចំណែកនឹងទៀតទៅបាទអូខេបងប្អូនទាំងអស់គ្នាឥឡូវយើងបានវីដេអូហើយពេលដែលវាពេញវានឹងលោតទម្រង់នឹងតែម្ដងបាទវាកំពុងតែ process ហើយអូខេឥឡូវវីដេអូរបស់យើងគឺបានពេញហើយមិនថា processing ដាន់ហើយអូខេអញ្ចឹងវីដេអូទាំងអស់បងប្អូនសូមចុចយកពាក្យ public នេះតែម្ដងកុំឲ្យយក private ដោយសារតែបើយក private បានន័យថាយើងចាក់សោតឲ្យគេឃើញទេតើតងជាមួយនឹង analyst បានន័យថាគេឃើញដែរលុះត្រាណាតែយើង share link ឲ្យគេយកទៅមើលបាទតើទៅជាមួយនឹង schedule បងប្អូនកំណត់ម៉ោងទៅថាម៉ោងណាចង់ឲ្យវា public ឧទាហរណ៍ថាបងប្អូន select ម៉ោងអញ្ចឹងទៅម៉ោង5ឲ្យ public វានឹង public តែម្ដងអូខេអញ្ចឹងខ្ញុំអត់ដាក់ schedule ទេគឺខ្ញុំដាក់ public ធម្មតាបន្តមកចុចពាក្យថា public អូខេបន្ទាប់ពីយើងបានវីដេអូប៉ុណ្ណេះហើយតើយើងទៅមើលវីដេអូរបស់យើងនៅកន្លែងណាបងប្អូនអាចចូលទៅក្នុងកន្លែងនេះមកបន្តមកអូខេបងប្អូនអាចចូលទៅកន្លែងនេះបងប្អូនចុចទៀត my channel បាទតើតោងនៅ my channel បងប្អូនឃើញតម្រង់នៅក្នុង home នេះមានវីដេអូមួយបាទនៅក្នុងនេះ upload ដោយសារខ្ញុំ select ខាងមុនខ្ញុំ select ពាក្យថា upload អញ្ចឹងវីដេអូនឹងចេញទ្រង់ទ្រាយបែប upload នឹងឯងបងប្អូនអាចចុចចូល video manager បងប្អូននឹងឃើញវីដេអូបងប្អូននឹងឃើញវីដេអូនេះដែរណាតើតើជាមួយ playlist គឺយើងអត់តាន់បាន create ទេគឺយើងចាំវគ្គក្រោយទៀតអូខេបាទឥឡូវតើតើជាមួយវីដេអូគឺខ្ញុំចង់ទៅ edit ណាចង់ទៅ edit វីដេអូហ្នឹងចូលកន្លែងណាគឺយើងចូលទៅក្នុងវាថា customize channel ចូលទៅក្នុង customize channel ហើយបងប្អូនចូលទៅក្នុង video manager បាទបន្ទាប់ពីចូលទៅក្នុង video manager ហើយបងប្អូនចូលទៅក្នុងមួយទៀតតាក់ទងជាមួយ creator ណាបាទ creator ខ្ញុំចង់យកទម្រង់ចាស់មកប្រើវិញអូខេបានន័យថាយើងគ្រប់គ្រងវីដេអូរបស់យើងណាឃើញទេគឺយើងមានទម្រង់វីដេអូរបស់យើងអស់ហើយអូខេបាទយើងមានវីដេអូរួចរាល់អស់ហើយអញ្ចឹងនៅក្នុងនេះគឺវាលែងជាបញ្ហាហើយបើន័យថាយើងមានវីដេអូនៅក្នុងហ្នឹងបងប្អូនអាច edit ណាតាមនឹងមក edit សូមបញ្ជាក់ម្ដងទៀតថាបងប្អូនដែលអត់មាន thumbnail បងប្អូនអាចដាក់ verify លេខទូរស័ព្ទណា verify លេខទូរស័ព្ទដើម្បី select thumbnail យកមកបង្ហោះដើម្បីបិទនៅលើផ្ទៃវីដេអូរបស់យើងឲ្យមានភាពទាក់ទាញរឹតតែខ្លាំងឡើងបាទអូខេចាំបងប្អូនអាចចុច edit ទៅនៅក្នុងនេះវាមាន function ច្រើនទាក់ទងជាមួយការប្រើប្រាស់ទាក់ទងជាមួយនឹង audio the ink screen card cc យើង submit set submit tool cc អញ្ចឹងទៅអូខេវីដេអូនេះគឺខ្ញុំសូម slide តែប៉ុណ្ណឹងហើយខ្ញុំនឹងធ្វើវីដេអូបន្តទៀតទាក់ទងជាមួយការរៀបចំ tag រៀបចំ title រៀបចំ description ណាវីដេអូនេះគឺខ្ញុំនឹងបង្ហាញទៅទាំងអស់តែម្ដងដើម្បីឲ្យបងប្អូនងាយស្រួលនៅក្នុងការរៀបចំធ្វើជាមួយនឹងការវីដេអូទាំងអស់ហ្នឹងបាទអរគុណច្រើន